នៅក្នុងឆ្នាំបញ្ចប់នៃគម្រោងគម្រោងរបស់យើងបានសម្រេចលទ្ធផលគួរឲ្យកត់សម្គាល់ដែលក្នុងនោះយើងឃើញមានការប្រែប្រួលក៏ដូចជាផលប៉ះពាល់ជាលក្ខណៈវិជ្ជមានមួយចំនួននៅសាលាគោលដៅរបស់យើងក៏ដូចជានៅក្នុងសាលាគរុកសលផងដែរ ទោះបីជាយ៉ាងណាក៏ដោយយើងមានសេចក្តីត្រូវការច្រើនទៀតដែលចង់បាច់ត្រូវការអន្តរាគមន៍ពីអង្គការដៃគូអប់រំនានាដែលកំពុងតែអនុវត្តនៅក្នុងប្រទេសកម្ពុជាជាពិសេសគឺក្រមផ្ដល់ជំនួយដែលជាដៃគូដ៏សំខាន់របស់ក្រសួងអប់រំយុវជននិងកីឡាដើម្បីធ្វើយ៉ាងណាអាចឲ្យយើងទាំងអស់គ្នាអាចសម្រេចនៅគោលដៅការអប់រំរបស់អ្នកនាងឆ្នាំ 2015 ខាងមុខនេះផងដែរ